បាទសួស្តីបងប្អូនថ្ងៃនេះទៅយោអួលនេះគឺការដែលកំពុងទៅសងទឹកឡើងហើយខ្សាច់ណែនដូចសំជេរអញ្ចឹងសំជ្រុកអញ្ចឹងដាក់មើងអញ្ចឹងយើងទៅសងទឹកឲ្យខ្លាំងឡើងដើម្បីបុកយកខ្សាច់នេះចេញអ្នកខ្លះកន្លែងខ្លះគាត់អួលចោះទៅយោដើម្បីឲ្យទឹកបាញ់ចេញកន្លែងខ្លះក៏គាត់កាត់អញ្ចឹងទៅ